Bà xa chạy thamay mô căn channel Khmer History. Bà, ngay ní cứ channel Khmer History nâng miên bò rà miên mùi chong chạy đầm lệ bà bọc ôn chun bùm chít Khmer. Bà tiếng ọt tèm đó cứ thà tẹn tôn tên nâng bò vọt bà rư gò hào thà ta nẹ đăng tê ta nà ná chạy chun tì pì bà vần tòa pì lục bà Hồ Chí Minh. Nhưng đăng hai lục nẹ bà cọt chạy bàn đăng ពីជីវប្រវត្តិខ្លះៗរបស់លោកហូជីមិញបាទលោកហូជីមិញគឺជាវីរៈជនឬហៅថាវីរៈបុរសមួយរូបបាទដែលជាជនវៀតណាមហ្នឹងតែងតែគោរពប្រតិបត្តិបាទយ៉ាងខ្ជាប់ខ្ជួនហើយស្រឡាញ់បាទចាត់ទុកលោកជាមេត្តាតែម្ដងបាទនិយាយថាមេត្តាបិតាបាទទុកជាចាត់ទុកជាអ្នកមានគុណធំធេងមែនទែន បាទដោយសារតែលោកបានធ្វើអ្វីៗសពបែបយ៉ាងបាទជន់ចិត្តមិត្តភូមិនិងប្រជាជនបាទឥឡូវនេះគឺថាលោកអ្នកប្រកាសជាចង់ដឹងថាតើជន់ទី2បាទបន្ទាប់ពីលោកហ្នឹងគឺជានរណាបាទអូខេអញ្ចឹងឥឡូវនេះគឺបងប្អូនរីរាយសម្រាប់ទស្សនាដោយតទៅនេះបាទខ្ញុំធ្វើការជម្រាបជូនតែម្ដងបាទអ្នកអាច បាទអ្នកអាងខ្លះប្រហែលជាធ្លាប់ដឹងអ្នកខ្លះទៀតក៏ប្រហែលជាដឹងដែរតែនៅសុពិចសិពលនៅអ្នកខ្លះទៀតប្រហែលជាមិនអត់ទាន់ដឹងនៅឡើយទេប៉ុន្តែអ្វីដែលមនុស្សគ្រប់រូបដឹងនោះគឺសង្គ្រាមវៀតណាមដែលវៀតណាមច្បាំងគ្នាទាំងបារាំងនិងទាំងអាមេរិកល្បីតគ្នាពេញពិភពលោកហើយអ្នកដែលនៅពីក្រោយរឿងហ្នឹងគឺជាតួអង្គដ៏សំខាន់នៃប្រវត្តិសាស្ត្រតែម្ដងបាទអញ្ចឹងមិនធម្មតាទេបាទហូជីមិញហ្នឹងដោយសារតែ បាទការសង្គ្រាមនឹងគឺឈ្នះបាទឈ្នះបារាំងផងតែអាមេរិកផងបាទនោះគឺលោកមេតបវ៉ខ្វៀនយ៉ាប់បាទអញ្ចឹងគឺចំណិតរបស់ហូជីមិញហើយបាទវ៉ខ្វៀនយ៉ាប់នោះគឺពីឆ្នាំ1911ដល់2013អូបានវែងផងបាទ1911ដល់2013បាទមេតបបានដឹកនាំតបវៀតណាមដល់ក្លៀវក្លាច្បាំងឈ្នះមហាអំណាចពិភពលោកទាំងពីរលោកគឺជាសហការី បាទជិតស្និទ្ធរបស់ជនទី1គឺហូជីមិញនិងខ្លួនលោកតលគឺជាជនទី2ដែលត្រូវបានគេចាត់ថ្នាក់បាទអ្វីដែលជារឿងផ្ទាល់ខ្លួនរបស់លោកគឺលោកមិនមែនបណ្ដាលចូលសាលាយោធាឡើយតែផ្ទុយទៅវិញលោកត្រឹមតែជានិស្សិតវិទ្យាសាស្ត្រនយោបាយដែលមានទស្សនវិជ្ជាផ្នែកកងទ័ពប៉ុណ្ណោះបាទអូខេអញ្ចឹងលោកអ្នកអាចមើលរូបទៅបាទ ទស្សនវិជ្ជាកងទ័ពដល់3ដល់បាយមួយរបស់លោកដែលលោកតែងតែប្រើប្រាស់គឺបុរសចេញប្រយុទ្ធនារីរៀបចំស្បៀងទាហានទាំងអស់រៀនទស្សនវិជ្ជាអ្នកត្រូវរៀនទស្សនវិជ្ជាដែលលោកបាទចង់សម្ដៅមិនចំពោះតែទាហានជាមនុស្សចាស់គឺក្មេងឡើយបាទក៏ត្រូវជាអ្នករៀនទស្សនវិជ្ជាផងដែរនៅក្នុងព្រឹត្តិការណ៍សង្គ្រាមជាមួយអាមេរិក លោកត្រូវបានអាមេរិកចោទថាជាមេតបដ៏ព្រៃផ្សៃប៉ុន្តែលោកតបថាលោកហ៊ានចំណាយជីវិតជនជាតិវៀតណាមលើសពី 5 លានអ្នកបាទលើសពី5លានអ្នកទៀតឲ្យតែអាចរំដោះប្រទេសបានពីចក្រពត្តិអាមេរិកនាជីវិតចុងក្រោយលោកត្រូវបានគេឲ្យឈ្មោះថាជាអ្នកយុទ្ធសាស្ត្រតបដ៏មានឥទ្ធិពលមួយរូបប្រចាំបាទសតវត្សរ៍ លោកបានទទួលមរណភាពដោយវ័យជរានៅគេហដ្ឋានរបស់លោកនៅទីក្រុងហាណូយបាទអញ្ចឹងគាត់គាត់ចំណាយទ័ពបាទដើម្បីច្បាំងឈ្នះអាមេរិកហ្នឹងគឺ 5លានអ្នកបាទមិនធម្មតាទេអស់មិនធម្មតាទេបាទ5លានអ្នកច្រើនណាស់បាទពាក់កណ្ដាលខ្មែរហើយបាទអញ្ចឹងនេះគឺជាចំណិតទី2របស់ហូជីមិញគឺលោកឈ្មោះថា វ៉ខ្វៀងយ៉ាប់បាទវ៉ខ្វៀងយ៉ាប់នេះគឺគាត់ស្លាប់បាទវាជិតរយបាទនៅទីក្រុងហាណូយបាទហើយគាត់ដើម្បីធ្វើសង្គ្រាមឈ្នះចក្រពត្តិអាមេរិកហ្នឹងគឺត្រូវចំណាយទ័ពហ្នឹងគឺ5លានអ្នកបាទ5លានអ្នកមិនធម្មតាទេច្រើនមែនទែនបាទអញ្ចឹងតេតតទៅនឹងប្រវត្តិបាទអំពីរឿងរ៉ាវដែលថាជនទី2បន្ទាប់ពីលោកហូជីមិញនេះដែលលោកបានស្ដាប់រួចហើយនេះគឺ ខ្ញុំបាទសូមបញ្ចប់បាទសូមមេត្តាខន្តីអភ័យទោសបើសិនបាទខ្ញុំបាទធ្វើការអធិប្បាយខុសឆ្គងឡើយណាមួយសូមបាទមេត្តាអធិស្ឋានណាពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណច្រើនបាទ